មិនមិនសុំតវីដេអូតិចមិញសួរថាហេតុមិនបានគិតមិនបានចូលក្រុមបងវគ្គនេះបាទគេដែរចូលទៅក្រុមចាញ់ហ្នឹងទីសាក្រុមបងវគ្គមីស៊ីក្រុមបើផាននោះ7 11 11អញ្ចឹងគេត្រូវការចូលទៅក្រុមបងវគ្គមីស៊ីគេចូលដល់បងវគ្គនេះហ្នឹងហើយឥឡូវនេះទីទៀតចូលទៅគឺកាន់តែលឹកលឹកពីសមត្ថភាពបន្ថែមទៀតហ៎ឃើញទេជាងក៏ព្រោះបាល់ទាត់ក៏ប៉ាកែហ៎បាល់ទេអត់បាល់ទេបាត់បាត់ដៃទៅយូឡាអូឆ្លៃសំណួរសំខាន់គេតែកាន់ចូលប្រមុខបែបនេះហ៎តោះបានឆ្លៃមកសាន់តាមកមកសាច់ចំណាយមករៀងជួចចាប់តិចអើបាទបាយដោយសារការខ្ញុំមើលបាយយន់មួយប៉ាសេ82បាទបើតាមខ្ញុំឆ្លាញ់ខ្ញុំឆ្លាញ់បាយយន់អញ្ចឹងឥឡូវដោយសារការប្រកួតនៅស្រុកខ្មែរយើងក្រុមការីគេការីគ្រប់រដូវការីគ្រប់រដូវបាទជាមួយនឹងក្រុមខាន់រងយើងមិនបាច់និយាយលទ្ធផលក៏យើងឃើញដែរហើយយើងមិនបាច់ថាទៅសួរថាចូលក្រុមណាទេអូយកាន់តែជឿអូយអូជួយជួយទឹកណែអត់ទេតែសាប់បងចែនេះមិនខ្សឹបខ្សឹបក៏ជឿណា